បាទសុស្ដីម្ពុនបងប្អូនអនជីភាសាគឺបងប្អូនណែត្រៀមខ្លួនចូលឆ្នះទី11ហើយក៏សុស្ដីណិតដែរទៅកាន់ពងឆ្នះទី10និងពងឆ្នះទី12បាទកណ្ដាលជាអ្នកដែលជឿចិត្តសាស្ត្រជាលំហាក់កណិបជាទាំងអស់ដែរអញ្ចឹងដូចដែលបានសន្យានៅក្នុងវីដេអូមុនឲ្យថាខ្ញុំនឹងឆេងវីដេអូរីសិននេះពី Sweet Tunisia មាមក៏មានបងប្អូនគាត់បានសំណុំពរនៅក្នុង YouTube Channel របស់ខ្ញុំ ហាក even... ់គំនិតផ្លេចដែរចំពោះប៉ុនៗនៃសំណុំពររៀនអិចស្ប៉ូណង់ស ial a ហ្នឹងគឺបន្តែបត់ចប់ពួកនេះតើគឺខ្ញុំនឹងព្យាយាមធ្វើមេរៀនសំទុះមកដែរសម្រាប់ការយឺតយ៉ាវបាទអញ្ចឹងនៅទីនេះបើសិនជាយើងយល់ពីមេរៀនស្វិនណពុននៅទីនេះក៏វាមិនផ្លែកប៉ុន្មានដែរយើងអាចថាបើសិនយើងយល់ពីស្វិនណពុនគឺថាយើងមានដាំទុន40%បាទ អញ្ចឹងយើងមើលទាំងអស់គ្នាហើយនេះខ្ញុំដាក់ឲ្យធំបន្តិចមកអញ្ចឹងមានរៀនសង្ខេត Sweet Thonimit បាទអញ្ចឹងយើងក៏លើកមើលទៅលើនយមន័យ Sweet Thonimit អញ្ចឹងដើម្បីទាញបាននៅនយមន័យគឺយើងមើលឧទាហរណ៍សិនគេមាន Sweet Thonimit 268 1854 162ចុចចុចអញ្ចឹងគេបានឬកេះតားអញ្ចឹងមកបាទ អញ well. We yeah! wow. okay. ្ច so, ឹង U1 គឺស្មើ2នេះ V2 គឺស្មើ6មានន័យថា6នេះគឺស្មើជាមួយនឹង2 * 3ប៉ុន្តែ2នេះស្មើអី2នេះគឺ U1 របស់យើងជិះស្មើ U1 * 3 U3 ស្មើ18ស្មើ6 * 3 6គឺស្មើ U2 អញ្ចឹង U2 * 3បាទ U4 ស្មើ54 54មានន័យថា18 * 3ដែល18គឺជា U3 អញ្ចឹង U3 *ជាមួយនឹង3 ហាអឺសំទុយ U5 គឺ162ស្មើ54 * 3 54ហ្នឹងគឺ U4 អញ្ចឹងមានថា U4 * 3បាទអញ្ចឹងលំនាំនេះគឺជាលំនាំមួយដែលអាចឲ្យយើងមើលរៀងរបស់វាបានដូចនៅក្នុងស្តីងគ្នាទៅនឹងស៊្វីត10ប៉ុណ្ណោះបាទរីតិខ្ញុំនឹងប្រាប់ថាអានេះវាជាស្អីបាទឥឡូវយើងមើលតែប្រប៉ុណ្្នឹងហើយយើងទៅមើលមេរៀនបន្តទៀត បាទអញ្ចឹងគេសង្កេតឃើញថាតួនិមួយនិមួយនេះស្វីតគេថាជាតួទី1ស្មើនឹងតួមុនបន្តបន្តគននឹងចំនួនទេ1គឺលេខ3បាទអញ្ចឹងនៅក្នុងស្វីតណពួនការជាងរៀនគឺដូចគ្នាជាណាប៉ុន្តែអានឹងគឺបូណាបូនឹងចំនួនទេអញ្ចឹងដែរអញ្ចឹងយើងមើលតទៅទៀតស្វីត261854162ហៅថាស្វីតធូនីមៀតបាទចំនួនទេ3ហៅថាផលធៀបរួមនៃស្វីតធូនីមៀតបាទ អាកលៃនេះគឺសូមជែកបងប្អូនដែរបើសិនជាបងប្អូនមើលសិលផោចាសិលកាលសេរីញុំរៀននោះគឺគេហៅថារីសុងបាទរីសុងនេះស្វីតណាធូនីមៀតវិញបាទបន្តែនៅទីនេះក៏វាមិនខុសដែរបាទអញ្ចឹងបងប្អូនមើលក្ហមនេះគឺឲ្យវិញបងប្អូនទៅចាំផលធៀបរួមនៃស្វីតធូនីមៀតតាងដោយគុយដែលគុយខុសពីសូនគឺបាទអញ្ចឹងគុយគឺអុយ2ឬអុយ1អុយ3ឬអុយ2ហោហែអញ្ចឹងមក ចឹងនៅក្នុងស៊ីនណពុនគឺយើងមាន D ណាផលផលសងរួមវា D that is មក U2 ដល់ U1 U3 ដល់ U2 ហូហែតែនេះគឺវាជែកវិញណាបាទអញ្ចឹងខ្ញុំគិតគិតថានេះបងប្អូនអាចយកបានហើយអ្វីដែលសំខាន់គឺអាកំហងនេះណាបាទអាកំហងនេះអញ្ចឹងនិយាយតែមើលតែមុខទៀតដើម្បីឲ្យកាន់តែច្បាស់អញ្ចឹងយើងមើលបាទ អឺនៅទីនេះគឺមានកំហុសមួយទៀតគឺមានថានិយមន័យ Sweettonimiets គឺជា Sweet នៅចំនួនប៉ុណ្ណោះដែលតួនីមួយៗក្រៅពីតួទី1ស្មើនឹងតួមុនបន្តបន្ទាប់គុណនឹងចំនួន T គុយដែលគុយខុសពី0ហើយចំនួន T គុយនេះហៅថាផលធៀបរួមនៃ Sweettonimiets បាទអញ្ចឹងនេះហ្វុនៗមើលខាងនេះនេះមេថាតួមុនបន្តតោក្រៅពីតួទី1ណា hay bon bon tha yi krao tu ti mu hay oi men oi muay chang ye tha nea kai ni kai ni ko an me kun nang ai te ba pan dae ba chap pi tu ti pi tae khu kun ni mu nang rison kui sam tong neu doi ta khnia ti rison kui ruko positive room chang 3 kai ni na ba kui bo me khu sma 3 ni yeung yo 6 chang 2 ba 3 ba jeung mdang kai ni a yeung me ti pi ni khu ye pi tu ti anis thoni miat ba chang ani ko yeung chuop អាទូ TN ម្ដងដែរនៅស៊ីនណពន្ធបាទអញ្ចឹងឧទាហរណ៍ណាគេឲ្យឧទាហរណ៍គេមាន sweet គឺ sweet ដតែលនៅកមុកហ្នឹងអញ្ចឹងគេបានអញ្ចឹងនៅកន្លែងនេះវារឿងញាញហើយតិចហើយខ្ញុំសុំសំរួលវាឲ្យច្បាស់តិចមកកុំឲ្យវាញាញញៃបាទអានេះមូលហេតុអីបានជាវាអូបាទដល់តែខ្ញុំដាក់2ដងបាទ បាទអញ្ចឹងគឺប៉ុណ្្នឹងណាហើយខ្ញុំពង្រឹកវាមកអញ្ចឹងនៅកន្លែងនេះគឺនៅក្នុងសន្ទុបរបស់គណិតគឺអត់មានអាពួកនេះទេព្រោះតែខ្ញុំជាយមធ្វើយ៉ាងណាបន្ទោនងាយស្រួលយល់អញ្ចឹងគេមានអុយ1គឺស្មើ2បាទហើយអុយវាវាស្មើ3យើងចែកទៅណាតែ2នេះគឺយើងអាចស្នេហថា3 ^ 1 + 1មកថា3 ^ 0ណា3 ^ 0គឺ1មូលហេតុអីបាទខ្ញុំសរសេរ3នៅកន្លែងនេះដោយសារតែអុយរបស់វាណា តែអត្តੂអត្តੂទី1នេះគឺអត់មានគុណនឹងអីទេបន្តែខ្ញុំដាក់អញ្ចេះគឺខ្ញុំចង់បង្ហាញបូនๆពីដំណ្នាក់តំណង V ម៉ានេះមួយអានេះសោអានេះ2អានេះ1យ៉ាងទៅបាទអញ្ចឹងបន្តែដល់ពេលទៀតប៉ិទ្ធយើងទៅមើលនៅក្នុងឬក៏យើងរៀនអីគឺយើងចាប់ពី U2 នឹងទេបាទអញ្ចឹង U2 គឺស្មើ6មានន័យថា2គុណនឹង3បាទនៅ2គុណនឹង3នេះមានថា2របស់យើងគឺ U1 អញ្ចឹង U1 គុណនឹង3សគុណ2ដល់18ហើយអីមកខ្ញុំឆ្នៃអញ្ចឹងដោយសារតែ អានេះ 2^3 នេះមានថា 3^1 បាទប៉ុន្តែ1រសា2 - 1មុនហេតុអីបានអញ្ចឹងរសាខ្ញុំចាំបង្ហាញថាអានេះ2អានេះ2 - 1បាទអានេះ3អានេះ3 - 1មានថាអានេះ2អានេះ 1^1 អានេះ ^3 អានេះ ^2 បាទតែយើងមើលតទៀតអញ្ចឹង U3 = 18ដែល18 = 6 * 3អញ្ចឹងមានថា U2 ណា គុណជាមួយនឹង3ប៉ុន្តែអ៊ុយ2របស់យើងស្មើមកប៉ុណ្នេះគឺអ៊ុយ1គុណនឹង3អញ្ចឹងក៏អ៊ុយ1គុណនឹង3អានេះមកវាបានអ៊ុយ1គុណនឹង3កា ਰੇ វាអញ្ចឹង3កា ਰੇ យើងអាចសរសេរថា3 ^ 3 - 1បាទយើងឆ្នៃមើលរៀងវិញណាបាទអញ្ចឹងអ៊ុយ4សម54ស្មើ18គុណនឹង3ដែល18នេះគឺអ៊ុយ3នេះអ៊ុយ3គុណជាមួយនឹង3ប៉ុន្តែអ៊ុយ3របស់យើងស្មើជាមួយនឹងអ៊ុយ1គុណនឹង1 3កា ਰੇ អញ្ចឹងអ៊ុយ1គុណនឹង3 ^ 3ដូចហ្នឹងនេះជាមួយ អញ្ចឹងនេះខ្ញុំចង់បង្ហាញថាអានេះអុយ4អានេះវាអុយ3អានេះវា3 ^ 3ដែល3 ^ 3វាស្មើថា4 - 1បាទអញ្ចឹងអុយ5ហ្នឹងក៏ដូចគ្នាដែរចេះហូហែមកគឺបាន5 - 1មានថាវា4បាទអញ្ចឹងឧបមាថាយើងមើលទៅដល់ទូទិអេនរបស់វាបាទអញ្ចឹងបើសិនជាលំនាំនេះអញ្ចឹងអុយ2អុយ1គុណជាមួយនឹង3អុយ3មានថាអុយ1គុណជាមួយនឹង3 ^ 2បាទ 3កា ሬ ហ្នឹងគឺមើលអានេះ3អានេះ2អញ្ចឹងមានតែកោះគ្នាមួយតួណាអានេះ U4 អានេះ U1 គុណជាមួយនឹង3 ^ 3បាទ U5 មានថា U1 គុណនឹង3 ^ 4វាកោះគ្នាមួយតួដូចគ្នាអញ្ចឹងនៅតែ p U n គឺស្មើ U1 គុណជាមួយនឹង3 ^ n - 1បាទវាកោះគ្នាមួយតួណាបាទឬក៏យើងអាចគិតមិនចេះក៏បានដែរយើងគិតថាអាមុខនេះ U1 អានេះ U3 អញ្ចឹងមានថា3 ^ 3នេះ- 1នេះបាទគឺយើងគិតអញ្ចឹងក៏បានដែរប៉ុន្តែធៀបទៅ វាខុសគ្នាមកលេខមកលេខណាអានេះ3អានេះ2អានេះ4អានេះ3អានេះ5អានេះ4អញ្ចឹងដល់ពេលអានេះ n អានេះມັນ n - 1តួបាទទៅខុសគ្នាមួយតួណាប៉ុន្តែ u 2របស់យើងគឺស្មើ u សំធុ u 1របស់យើងគឺស្មើ2ណានេះអញ្ចឹងយើងបានប៉ុណ្នេះអញ្ចឹងមានន័យថាតួ t n របស់ស៊េរីនេះគឺអញ្ចឹងណាបាទនេះ u n ស្មើ2 * 3 * (n - 1) បាទអញ្ចឹងខ្ញុំគិតថាបងៗយល់នៅលំនាំនេះហើយបើសិនបងៗ មិនច្រាមទេពុនពូនដែលមានចំណងពេញគូកបាពុនពូនអាចសរសេរជាខមមិននៅក្នុង YouTube Channel របស់ខ្ញុំនៅពេលខ្ញុំឃើញខ្ញុំនឹងព្យាយាមឆ្លើយតបទៅវិញបាទតើអាចធ្វើតបបានអញ្ចឹងនិយាយតម្រឹមបន្តទៀតនេះបាទអញ្ចឹងលំនាំមេញនេះគឺជាលំនាំទូ TN របស់លំហាត់នេះដែលអនុវត្តណាណាបាទចាត់ទុកដូចអនុវត្តអញ្ចឹងជាទួលលេខប៉ុន្តែនៅកន្លែងនេះគឺខ្ញុំនឹងបង្ហាញពីតម្រងទូទៅរបស់វាបាទ នៅទីនេះគឺខ្ញុំមិនបានសរសេរអ៊ុយ1ដាក់ចូលទីទេព្រោះតែយើងត្រូវចាំដែរណាគឺថាវាត្រូវមានអ៊ុយ1បាទអញ្ចឹងយើងចាប់បានពីអ៊ុយ2អ៊ុយ2គឺវាដោយអានេះដែរណានេះអ៊ុយ2គឺស្មើជាមួយនឹងអ៊ុយ1គុណជាមួយនឹងអគុយបាទនៅអគុយហ្នឹងគឺស= 1បាទកន្លែងនេះអញ្ចឹងយើងមើលនេះអ៊ុយ2គឺស្មើជាមួយនឹងអ៊ុយ1គុណនឹងអគុយអ៊ុយ3ស្មើជាមួយនឹងអ៊ុយ2គុណនឹងអគុយប៉ុន្តែអ៊ុយ2បើយើងស្មើប៉ុណ្្នេះយកជួចចូលអានេះវាបានអ៊ុយ moi kon je moi n'koi kare ha ne he hok khnia ma leik ne a ni 3 a ni 2 ba chung u4 ve sma u3 kon n'koi ve sma chmu u3 ve sma pan ni jeung yoe chou chou ban ban ni a ni 4 a ni 3 ba oh u5 pan ruoy khnia da a ni ban 4 chung jeung thveu rahot ma chachach ma ku chang krai jeung ban u n sma chmu n'u1 kon chmu n'koi chkon n-1 ba da sa jeung sangket me lum nom ve ku khok khnia ma leik ma leik ma leik rahot ban chang da ka lai ni ku ban ban ni ចឹងនេះគឺជាទូទីអនរបស់ស្វីតណពុនសំទោស្វីធូនីមដែលបងប្អូនត្រូវតែចាំក្នុងការដោះស្រាយលំហាត់ចឹងម្ដងកន្លែងនេះខ្ញុំគាត់ថាបងប្អូនយល់បានព្រោះវាស្តាងទៅនឹងស្វីតអនពុនដែរគ្រាន់តែអនពុនវាបូកជាមួយនឹងរេសុំគ ুই សំទោបូកជាមួយនឹងផលសងរួម D បាទចឹងនិយាយតទៅទៀតបាទ អញ្ចឹងនៅទីនេះគឺយើងមានលំហាត់គំរូមួយដែលខ្ញុំដកស្រង់ចេញពីសិផលរបស់គុសុំអបរំអញ្ចឹងគឺមាន Sweet Thorne មាន6 12 24 48ចាច់អញ្ចឹងកករណីតួទី14បាទខតា384ជាតួទីប៉ុន្មាននេះស្រីតបាទអញ្ចឹងយើងកレតតាមលើសំណួរកយើងករណីតួទី14បាទ អញ្ចឹងទីមួយគឺយើងត្រូវរកគួយឲ្យឃើញវាប្រុសអីបានជាត្រូវរកគួយប្រុសអ៊ុយមួយយើងដឹងហើយអត់តគួយទេមូលហេតុយើងរកគួយដោយសារតែនេះរូបមន្តនេះណាបាទអញ្ចឹងយើងមើលគួយយើងបាន2អញ្ចឹងរូបមន្តរបស់យើងគឺ UN ស្មើជាមួយ U1 គុណនឹងគួយស្មើនឹង1អញ្ចឹងករណីនេះគឺ N ស្មើ14បាទអញ្ចឹងករណីដែល N ស្មើ14អានេះវាបាន6 អ្ហ៎6ហ្នឹងគឺអ៊ុយហ្មងអ៊ុយ1ណាបាទអ្គួយរបស់យើងគឺ2អញ្ចឹងវាស្មើជាមួយ14 - 1បាទប្ររូបមន្តរបស់យើងគឺនេះណាបាទចឹងបានប្រប៉ុណ្្នេះហើយបន្តទៅយើងស៊ីសងអីចឹងមកព្រោះនេះគឺខ្ញុំខ្ជិលពងរៀលេខច្រើនអញ្ចឹងដាក់បានប្រប៉ុណ្្នេះបាទអញ្ចឹងមានន័យថាអ៊ុយ14ណាតួទី14នៃស្វីតនេះគឺមាន ទម្លាយប៉ណ្ណេះមានតួលេខប៉ណ្ណេះបើបងប្អូនឧស្សាហ៍អាចសរសេរតើបាទពីអ៊ុយ1អ៊ុយ2អ៊ុយ3រហូតនៅទី14តើគឺឃើញប៉ណ្ណេះហើយណាបាទអញ្ចឹងសំណួរនេះគឺចប់ហើយឥឡូវយើងនៅមើលសំណួរខតើ384ជាទួលទីប្រមាណនេះស្វីតអញ្ចឹងយើងមានរូបព័មមនេះបាទអញ្ចឹង384នេះអញ្ចឹងអានេះគុណជាមួយនឹងអគុយជាមួយនៅណក1អញ្ចឹងយើងស៊ីសងចុះឡើងមកឃើញ n ស្មើ7បាទ ចំណែកនេះគឺខ្ញុំផ្ទើលំពងរីលេងតែបងប្អូនអាចពងរីដោះស្រាយខ្លួនឯងបានគឺឃើញប៉ុណ្ណឹងហ្មងអញ្ចឹងមានន័យថា384នេះគឺជាតួទី7នៃស្វីតនេះបាទបងប្អូនអាចតេសមើលក៏បានដែរបើសិនយីមិនជឿទេបាទអញ្ចឹងខ្ញុំក៏ថាมันមានបញ្ហាអីទេសម្រាប់បងប្អូនយើងតើមើលទៀតបាទអានេះគឺ០ដូចជាមួយនឹងស្វីតណពុនដែរមានអឺ ផលបូកស្មើចំងាយអានោះតែនេះគេហៅថាផលគុណបាទគឺដូពាកពីបូកមកគុណបាទអញ្ចឹងគេពិសោធន៍មួយដំបូងគេបង្ហាញយើងតាមតែ6តួទេគឺគេមាន sweet thonium 1 2 3 4 5 6បាទអញ្ចឹងគេថា1និង6គេថាតួចង្ងនេះណា2និង5ហើយ3និង4 2 5 4នេះហៅថាតួស្មើចំងាយពីតួចង្ងបាទនេះយើងចាំមើលកន្លែងនេះណានេះនេះណា អញ្ចឹងបង្ហាញថាអ៊ុយ1 *អ៊ុយ6ស្មើអ៊ុយ2 *អ៊ុយ5ស្មើអ៊ុយ3 *អ៊ុយ4បាទអញ្ចឹងតាមជារូបមន្តនេះគេបានអញ្ចឹងអ៊ុយ1 *អ៊ុយ6គឺស្មើជាមួយនឹងអ៊ុយ1 *ជាមួយនឹងអ៊ុយ1 *គុណអ៊ុយ5ហេតុអីពីព្រោះថាអាកន្លែងនេះវាខុសគ្នាតែម្តូរទីបើមិនជាអ៊ុយ6អានេះមិន6 - 1មិន5បាទកន្លែងនេះណា ចឹងយើងគុណមកវាបានអុយ1 * 1កា ሬ គុណជាមួយនឹងអុយសកល5ចង់វា1សិនមកអុយ2គុណអុយ5បានអីបានអុយ1គុណជាមួយនឹងអុយវាប្រហែលអានេះ2អានេះវាធាគុណ1អានេះ5នេះសកល4អញ្ចឹងអុយ1គុណនឹងអុយសកល4អញ្ចឹងយើងគុណដាក់ក្នុងជួរគ្នាណាតាមតម្លៃដែលឲ្យគុណជួរគ្នាបានចឹងបានអុយ1កា ሬ គុណជាមួយនឹងអុយសកល5ចង់ជា2អញ្ចឹងអុយ3គុណអុយ4ក៏ដូចគ្នាដែរជាហូរហែចេះមកគឺបាន អ៊ុយ1 *គុណជាមួយនឹងអ៊ុយ0.5យើងចង់វាសមីការ3ចឹងមកចឹងយើងគេឃើញតាម1 2 3យ៉ាងបានមើលយើងបានថាឲ្យដូចគ្នាទាំងអស់ណានេះចឹងអ៊ុយ1 *គុណអ៊ុយ6ស្មើអ៊ុយ2 *គុណអ៊ុយ5ស្មើអ៊ុយ3 *គុណអ៊ុយ4បានចឹងលក្ខណៈនេះគឺពលពលត្រូវតែចាំពីមានលំអាយឬក៏មានសរៈបញ្ញោក្នុងពេលយើងដល់ស្រ័យសំហាត់បាទចឹងអានេះគឺគ្រាន់តែ6លេខទេ6តួទេ តែយើងតើមើលការគណនាសម្រាប់តួទូទៅនេះអញ្ចឹងបើសិនជា u1 u2 u3 រហូតដល់ un ជា suite នាមិតគេបានអញ្ចឹងអានេះគឺគេចាត់តាមអនុវត្តឬក៏គេបង្ហាញរហូតដល់ទូទី n មកអញ្ចឹងមិនថា u1 * un ស្មើ u2 * un - 1អញ្ចឹងគុណរហូតស្មើគ្នារហូតដល់ vp *ជាមួយនឹង up ^ n - 2 + 1មក ចឹងគឺស្មើអញ្ចឹងនេះប្រៀបដូចជាខាងក្នុងនេះអញ្ចឹងណាវាស្មើអានេះគុណជាមួយអានេះស្មើអានេះគុណជាមួយអានេះស្មើអានេះគុណជាមួយអានេះបាទគឺចឹងទេបាទអញ្ចឹងអាកាហ ோம் នេះគឺប៉ុនៗជួបទៀតហើយគឺប៉ុនៗត្រូវចាំវាណាជាទូទៅអញ្ចឹងផលគុណស្មើចងាយពីតួចងស្មើនឹងផលគុណតួចងទាំងពីរបាទអានេះគឺប៉ុនៗមិន yeah ឆ្ងល់ទីបងៗយល់តាកន្លែងនេះតាគឺបានហើយបាទហើយនេះយល់កន្លែងនេះក៏បានដែរគេកំណត់សរសេរណានេះ U2 គុណជាមួយនឹង UN - 2 + 1ស្មើជាមួយនឹង U1 គុណនឹង N ណាគឺស្មើចឹងណាបាទអញ្ចឹងករណីពិសេសអញ្ចឹង A sweep thoniemen នេះមានករណីពិសេសហ៎គឺថាបីចំនួនតគ្នា AB និង C ជា sweep thoniemen សមមូលនឹង B ឬ A ស្មើ C ឬ B ណា គឺស្មើជាមួយនឹងអគុយបាទអញ្ចឹងគឺអាតួនេះឬអានេះស្មើជាមួយអាតួនេះឬអានេះបាទអគុយអញ្ចឹងវាវាដូចតែកន្លែងនេះទេអឺខ្ញុំចង់ឲ្យនេះកន្លែងនេះទេបាទមួយពីរឬមួយនេះបាទអញ្ចឹងអឺនៅកន្លែងនេះនេះ អញ្ចឹងឬ a គុណជាមួយនឹង c អានយើងគុណខိုင်းយើងមកវាស្មើជាមួយនឹង b កម្រិតឬបើយើងចង់រក b យើងពាក់រើសវាមក b ស្មើជាមួយនឹងឬ a គុណនឹង c អញ្ចឹងអាននេះគេហៅថាមុតជុំទូនីមៀតនៃ a និង c បាទនេះអាបានប្រភេទនេះជាមុតជុំទូនីមៀតរបស់ a និង c បាទប្រហែលមកថា a ស្មើ1 c ស្មើ4ចឹងតែយើងគុណចូលគ្នាមកចាញ់មកបាន2អញ្ចឹងស្មើ b b ហ្នឹងគេហៅថា matchum thonimien nei 1និង4អញ្ចឹងទៅបាទអញ្ចឹងយើងទៅមើលទៀតបាទអញ្ចឹងនេះលេខ4ណាផលបូកតួនៃ sweet thonimien បាទអញ្ចឹងគឺគេបដានក្នុងឧទាហរណ៍រហូតដើម្បីប៉ុនយល់អញ្ចឹងឧទាហរណ៍គេករណីផលបូក7តួដំងនៃ sweet thonimien បាទអញ្ចឹង1 2 4 8 16 32 64 អញ្ចឹងយ <swe StrGI> ើងត so, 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 <fuckly crazy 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 grandmaeneridée> ាំង S ជាផលបូកនៃស្វីទធូរនីមដែលគេបានត្រង់បាត់អានេះផលតាំងអីក៏បានដែរណាប៉ុន្តែគេនិយមតាំង S អញ្ចឹងយើងនឹងហ្នឹងឯងគឺស្មើអុយ2លឺអី1ណាគឺស្មើ2លឺ1គឺស្មើ2បាទអញ្ចឹង S ណាអបយយើងតាំង S ស្មើនេះគឺតាំងមកអេអញ្ចឹងបូកប៉ុណ្នេះឬហើយយើងយក S នេះគុណនឹង2មូលហេតុដែលគុណនឹង2ហេតុអីมันគុណនឹង3គុណនឹង4តើអាហ្នឹងគឺខ្ញុំនឹងបើយល់នៅ slide បន្តទៀតតាមមូលហេតុឯងគុណនឹង2ណាបាទ ចឹងយើងគននឹងពីមកវាបានអានេះគនពីចូលយ៉ាងម៉េចបានប្រប៉ុនហើយរើសហើយយើងយក 2s.s ហើយបាទគោលម្ដងយើងយក 2s.s រសាតាអានេះអានេះកាលណាតគនពីវាខុសគ្នាប្រប៉ុននេះចឹងយើងដកអស់តើវាសល់តកតុយហើយនៅដើមកាលណាទីយើងមើលណាចេះ 2s.s 2s គឺស្មើប៉ុននេះដល់ពីដក s ប៉ុននេះចឹងដល់ពីដែលយើងពលាតវងចតដកតើមានណា2រហូតដល់64នេះវាស៊ីជាមួយអានេះ2ដក64ចឹងវាសល់ត128ដក1នេះ អញ្ចឹងគឺ 2S ដក S ហើយខ្ញុំអត់ទាន់ដកទេអញ្ចឹង 2S ដក S គឺស្មើ108ដក107អញ្ចឹង 2S ដក S មិនសល់ S S យើងគឺស្មើជាមួយ127បាទអានេះគឺជាការបង្ហាញជាតួលេខដើម្បីបងប្អូនយល់បើតែបងប្អូនយល់ឆ្ងល់អីតើចုံណឹកឃើញមិនប៉ាន់ជាគុណជាមួយនឹង2មិនគុណជាមួយនឹង3គុណជាមួយអីតើបាទមូលហេតុហ្នឹងហើយតែខ្ញុំរកគួយនៅដើមនេះឲ្យហើយ ពីប្រហុកចង់ពយល់ប៉ុនបងណាថាវាតេតួងនឹងអង្គុយឥឡូវយើងទៅមើលទូទៅសិនណាគេអាចបន្តអនុវត្តវិធីនេះណាចំពោះ sweep tournament ដែលមាន n តួអញ្ចឹងយើងអពមាថា sn នេះជាផលបូកនៃ sweep tournament n តួនេះអញ្ចឹង u1 បូក u2 រហូតដល់ u n អញ្ចឹងនាំមកឲ្យ sn បើយើងយើងដឹងហើយថា u1 គឺនៅណែប៉ុន្តែ u2 គឺស្មើគួយ u1 ក៏នឹងគួយបាទ អីបិសមិនអីមួយគុនគួយករីលោះរាច់ម៉ោនេះតែយើងបានបង្ហាញនៅនេះកន្លែងនេះក៏ដល់ហើយនឹងកន្លែងនេះក៏ដល់ណាបាទនេះអូសុំទោសមកកន្លែងនេះទីអឺពីកន្លែងនេះហើយនឹងនេះពីរូបមន្តទៅវាកន្លែងនេះបាទ អញ្ចឹងនេះយើងទីបានប៉ុណ្ណេះហើយមូលហេតុនេះដែលយើងគន់នឹងពីនេះដោយសារនៅក្នុងរូបមន្តតើវាគឺយើងត្រូវគន់យើងនឹងអគុយបាទអញ្ចឹងចម្ពោះអានេះគឺយើងត្រូវរកអគុយឲ្យឃើញបាទនៅពេលយើងរកអគុយឃើញហើយអញ្ចឹងនិយាយអគុយគុណជាមួយនឹង SN នេះមក អរេហើយយើងយក UI SN.SN អញ្ចឹងលេខហ្នឹងយើងដកគឺយើងចង់ឲ្យ see គ្នានៅអានេះចេញណាបាទអញ្ចឹងអានេះគឺដល់ពេលយើងពលិទ្ធរង្វង់ចតណាអានេះគឺវា see ចាប់តាម see យូរមកប៉ុណ្្នេអស់បាទ see មកប៉ុណ្្នេអស់អញ្ចឹងវាសល់តែអានេះដកអានេះបាទអញ្ចឹងអានេះយើងទាញ SN ជាកតាមកគឺ UI ដក1បាទប៉ុណ្្នេនេះបាទអានេះយើងទាញ UI 1ជាកតាទីតើគឺ យើងរបស់រអអេសអិនគឺបានប៉ននេះដេកគួយហ្នឹងគឺត្រូវតែខុសពី0បាទអូសំដោះខុសពី1បើស្អីឯគួយស្មើ1វាទៅជាអឺសមីការมันកំណត់បាទរកចំនួនมันកំណត់តែដល់តើលទី12អីគេហៅថាអននបាទមួយចំនួនឬ0គឺអននតែនេះជាគ្រាន់តែគេថាវាដូចជាធ្នាក់ក្រមគេថាសមីការគឺមាននៃឬក៏มันកំណត់អីចឹងបាទ ចឹងប៉ុណ្្នេះខ្ញុំគិតថាបងប្អូនអាចចាំបាននៅចំណុចសំខាន់សំខាន់ឲ្យដល់ខ្ញុំចង់និយាយហើយនិងមេរៀនចង់និយាយបើសិនជាបងប្អូននៅតែឆ្ងល់ខ្ញុំនិយាយរាល់ថ្ងៃនេះទីអាចសរសេរជា comment មកខ្ញុំនឹងឆ្លើយតបតាមដែលអាចធ្វើទៅបានអញ្ចឹងនិយាយទៅមេរៀនតោះទៀតបាទអញ្ចឹងនេះណាអានេះគឺចំណុចកាហ ோம் នេះគឺបងប្អូនត្រូវចាំហើយ ចឹងគេថាផលបូកអិនទូដំងនីស្វីធូនីមែតែមានតួទី1គឺអុយ1នឹងផលធៀបរួមអគុយដែលអគុយខុសពី1គឺស្មើនឹងប៉៉ាននេះបាទអញ្ចឹងពលខ្លួនត្រិចាំតើរូបមន្តផលបូកនីស្វីធូនីមែនគឺគឺស្មើយ៉ាងចឹងណាបាទអញ្ចឹងយើងតើមើលលំហាត់គំរូដើម្បីឲ្យកាន់តែច្បាស់បាទ ញោមមហាគម្ពីរកករណីផលបូ7តួដំងនៃស្វីតធូនីមៀតអញ្ចឹងយើងមានស្វីតធូនីមៀតប្រហែល5ណាបូក5បូក10បូក20បូក40ចាច់ចាច់អញ្ចឹងតាហើយសន្និខករណីផលបូតួនៃស្វីតធូនីមៀត2បូក6បូក3ចាច់បូក1458បាទ អញ្ចឹងយើងទៅមើលការដោះស្រាយអញ្ចឹងចំឡើយណាសំណួរកខ្ញុំតាំង SN ស្មើជាមួយនឹងពបនិបោចជូគ្នាមកណាខ្ញុំដឹងជាផលមូងនៃ sweet theorem ដែលមានតួទី1គឺ U1 ណាស្មើ5គុយស្មើ2វិញប្រ U1 U2 អញ្ចឹង U2 ល U1 អញ្ចឹង2បាទអញ្ចឹងតាមរូបមន្តនេះយ៉ាងម៉េចបាទអញ្ចឹងបើក្នុងករណី n ស្មើ7ពីព្រោះអានេះគេ គេគេបាទថាម៉េច7តួដំបូងណាបាទអញ្ចឹងគឺយើងត្រូវចាប់តាម p n 7អញ្ចឹងបើ n ស្មើ7គេបានប្រព័ន្ធនេះមកបាទអញ្ចឹងអានប៉ុណ្ណេះគុណស៊ីសោះបាទប៉ុណ្ណេះណានេះគឺដូចធ្វើសួរអំរុំហ៎ព្រោះខ្ញុំច្រឡំមកសម្រាប់ហ្នឹងបាទអញ្ចឹងអាកប៉ុណ្ណេះខ្ញុំគិតថាបងៗចាប់បានយល់បានបាទអញ្ចឹងយើងទៅមើលសំណួរខ ស្នូកមកទៅយើងតាំង एसएस តេឬកេសិនឆ្លើយលយើងទីអញ្ចឹងគឺស្មាប៉ុណ្្នេះប៉ុន្តែយើងត្រូវដឹងថាតើអឺពីព្រោះកាលណាទៅយើងរ៉ោផលបោកនេះវាតេតងជាមួយនឹងអឺអឺចំនួនតួរបស់វាបាទចា៎នេះអេសអិននេះគឺចំនួនតួរបស់វាអញ្ចឹងបើយើងមិនដឹងថាចំនួនតួវាមានប្រមាណផងយើងធ្វើមិនឃើញអញ្ចឹងយើងត្រូវរ៉ោ អ oi ឃើញថាតា1458នេះជាតួទីប៉ុន្មានបាទអញ្ចឹងយើងមានអ៊ុយ1ស្មើ2អ៊ុយ2ស្មើ6អញ្ចឹងគេបានគួយស្មើ3ណាបាទអញ្ចឹងតារំមន់តួទី n គឺអញ្ចេះបាទគឺយើងបានប្រព័ន្ធនេះអញ្ចឹងនាំឲ្យអានេះស្មើ7យើងស៊ីសងតើអញ្ចឹងមានន័យថា1458នេះគឺជាតួទី7នៃស្វីតនេះ អញ្ចឹងគេបាន S7 គឺស្មើប៉ុណ្ណេះដោយសារ U1 យើងប៉ុណ្ណេះអុយរបស់យើងប៉ុណ្ណេះអញ្ចឹងបានប៉ុណ្ណេះមកលុបមុននេះស្មានប៉ុណ្ណេះមកគឺសម្រួល2នេះចោលឃើញប៉ុណ្ណេះ2186បាទអញ្ចឹងមានន័យថាផលបូក7តួណានៃស៊្វីតនេះគឺស្មើជាមួយនឹងមក2186 ហ uh, ើយចំនួន1458នេះគឺត្រូវជាតួទី7នៃស្វីតនេះបាទអញ្ចឹងបងប្អូនកន្លែងនេះខ្ញុំជាជែកថាបងប្អូនអាចយល់កាន់តើជាបែបហ្នឹងប្រលូខ្ញុំក៏តាខ្ញុំបងរៀនមួយមួយលម្អ َن តែក៏ខ្ញុំនៅតែជឿថាក៏មានបងប្អូនមួយចំនួនដែលគាត់មិនទាន់ច្បាស់ដែរអញ្ចឹងបងប្អូនអាចសរសេរជាខមមិនជួយមកដើម្បីឲ្យខ្ញុំដឹងថាបងប្អូនមិនយល់កន្លែងណា នៅពីខ្ញុំចេះតវិញបាទអញ្ចឹងតទៀតអញ្ចឹង5ស្វីធូនីមិតមានអណន្តទូបាទអញ្ចឹងស្វីធូនីមិតមានអណន្តទូគឺវាតៅរហូតហ្នឹងយើងមិនដឹងថាវាទៅចប់នៅកន្លែងណាទេអញ្ចឹងយើងក៏លើកឧទាហរណ៍គេមានស្វីធូនីមិតអណន្តទូគឺ18.638 + 0វា18អញ្ចឹងជិតចេះរហូតណាហោះហែហ្នឹងមក អញ្ចឹងផ្ដាមចាញ់ពីអានេះគឺបានអុយ1ស្មើ10 8អុយ2ស្មើជាមួយនឹង1គ្វី8អញ្ចឹងយើងរកគួយណាអុយ2ឬអុយ1អញ្ចឹងមកបាន1ឬ10បាទអញ្ចឹង6ឬ10អានេះគឺខ្ញុំច្រឡងចាញ់ពីនេះ support នេះគឺប្រព័ន្ធគណនេយ្យខ្លួនឯងតាមរបបនេះក៏បានដែរណានេះរបបនេះតែខ្ញុំបានគណនេយ្យទីកុំឲ្យវាចំណាយ slide ច្រើន អញ្ចឹងខ្ញុំច loan តាមគេអុយ2គឺស្មើ19.8ហើយចុច8សំដៅអុយ3គឺ AS3 បាទមិនអុយទេគឺ S បាទ S3 ស្មើ19 * 98 S4 ស្មើ19 * 958ហើយចុចមក S5 S6 រហូតដល់ SN ណា SN គឺស្មើយ៉ាងមកបាទអញ្ចឹងគេសង្កេតឃើញថាណា SN វាខាត់តរ20នៅពេលដែល n ខាត់តរអនន្តអញ្ចឹង n ខាត់តរអនន្តនេះគឺបង្ហាត់ជាបូកអនន្តហើយវាគ يون ទូ២ច្រើណាណាខាត់តរពី10000ទូ20000ទូលានទូអញ្ចឹងតាវាខាត់តរបូអនន្តអញ្ចឹងយើងមើលដល់ខ្លួនឯងក៏ឃើញណានេះ18 + 19ជាងបាទ19ជាងបូអានីសូននេះចូលច្រើនឡើងឡើងអញ្ចឹងវាស្តីងទៅនឹង20បាទវាស្តីងលីមីតដែរព្រោះលីមីតវា ខាត់តរោដំណ ্লাই ណាមួយចឹងតើបាញ់យកអូសំទោរបស់សាពូនពូនណាទី11អត់តនមានលីមីតទេណាបាញ់រៀនតិចទៀតມັນមានយើងតិចអញ្ចឹងម្ដងកន្លែងនេះគឺគេសង្កេតឃើញថា S 1 S N ខាត់តរោ20នៅពីដាក់ខាត់តរោបូអននបាទអញ្ចឹងយើងមើលថាទីអញ្ចឹងគេថា យើងពីនិតមើល sweet polynomial ដែលមានអនុនទូទូតើអញ្ចឹងនេះ u1 + u1^2 + u1^3 អញ្ចឹងមកចាច់ចាច់អញ្ចឹង sweet នេះណាគឺមានតួទី1 u1 និងផលទីរំគុយណាអានេះគឺរូបមន្តទូតើទេអញ្ចឹងគេបាន S1 ស្មើ u1 S2 S2 មានថា2តួនេះណា S3 គឺ3តួនេះរហូតដល់ SN អញ្ចឹងមកណា ចឹង SN មានថាអុយ1បូកវាបូកចូលគ្នាចឹងមើលនេះលំណំនេះបូកចូលគ្នាបូកចូលគ្នាបូកចូលគ្នាចឹងដល់ពេល SN វាស្មានចាំមើលខោគ្នាមួយតួដូចថាអានេះ4អានេះ3អានេះ5អានេះ4អានេះ2អានេះ3អានេះ2អានេះ2អានេះ1គិតអកួយស្គុនណាណាចឹងដល់ពេល SN មានថាអកួយស្គុនណាណា1បាទចឹងនេះគឺជាលំណំសម្រាប់ sweet ដែលមានច្រើនតួណនតួបាទ អញ្ចឹងតែតាមរូបមន្តគេបាននេះអារូបមន្តផលបូក suit theorem គឺប៉ុណ្ណេះហើយយើងគុណពលាតវាទៅបានប៉ុណ្ណេះបាទអញ្ចឹងបើកណីគុយខុសពី0អាសំដោះគុយខុសពី1អញ្ចឹងបើតម្លៃដែលខាតគុយតូចជាមួយនឹងគុយ^ n គឺថា0បាទអូវមើលថាគុយនេះគឺស្មើជាមួយនឹង1ឬ2បាទអញ្ចឹងបើសិនជាគុយ^ n មានថា 1លើ2 ^ n អញ្ចឹងយើងសំរួលតើគឺបានមិនអីបាន1លើ2 ^ n អញ្ចឹង2 ^ n នោះគឺបើសិនជា n កាន់តែធំអា1លើ2 ^ n នោះវាខិតទៅ0ហើយអញ្ចឹងបាននិយាយគ្នាខាងនេះគឺនិយាយថាគុយ^ n ខិតទៅ0ពេល n កាន់តែធំបន្តមកអញ្ចឹងនៅក្នុងករណីដែលវាខិតទៅចំនួនធំបំផុតណាអា n នេះ អញ្ចឹងមានថានេះ0បរំនេះ0ចានេះនសល់ដកបន្តែជិះញ៉ាដកនេះតើ1ដក2ដែរវា4ដកងហ្នឹងអស់បានប៉ុណ្្នឹងមែនអញ្ចឹងនេះជាទូទៅណាផលបូកនៃស៊ីទធូនីមានអានន្តទូអឺអុយ1បូកអុយ1គុយបូកអុយហូ200មោដកគុយដំណែលខណ្ឌគុយទូចជាង1កំណត់នោយ SN ស្មើអុយ1លឺ1ដកគុយប៉ុន្តែ ສົມເຈຍថានៅពីមុនໃນខ្ញុំរៀនກໍຫນ້າតែដល់ອານນຕູគេອ່ານປາ SNT គេປາ S ອານນົນវិញណាປន្តែດຶຊາສາພູນີ້គេດູມາ S វិញតែປົນໆຕ້ອງຊາມដែរណាຊາມໂຕຮູບມົນນີ້ຄືໂດຍតែຄືນີ້ទេບາ S N ຊືອານນົນຄືໂດຍតែຄືນີ້ទេຈັ່ງຍິນຕໍ່ເມືອຕໍ່ຕຽນຈັ່ງລໍາຮັດກຸມຮູ້ນະຢ່າຕໍ່ເມືອລໍາຮັດກຸມຮູ້ສິດຕາ អញ្ចឹងគ្នានិងផលមូកនេះទូផលបូកទូនេះス ুইtch នេះមានណានណានទូបាទអញ្ចឹងនេះ6 + 2 + 2លឺ3 + 2លឺ9ចេះចេះល្អយើងដើងត្រឡាណានេះប៉ុន្តែយើងដឹងថាអុយ1របស់យើងគឺស្មើប៉ុណ្ណេះអុយ2របស់យើងគឺស្មើប៉ុណ្ណេះនេះដល់ពេលយើងធ្វើប៉ាធៀមកតើគឺ2លឺ6ស្មើ1លឺ3បាទអញ្ចឹង SN របស់យើងគឺអុយ1លឺ1ណអុយអញ្ចឹងអុយ1របស់យើង6 មួយដល់គួយគួយយោឧបនិសិសស្មើ9ប៊ុនអញ្ចឹងមានន័យថាផលបូកនេះគឺវាជិតតឹងស្មើ9មែនថាចាំមើអានេះ6 6 + 2 8អញ្ចឹងអាម្ដងនេះជិះៗ1ហ្នឹងអញ្ចឹងបូកសរុបមកដល់ខាងនោះគឺអាចស្មើ9វាខាត់តរ9អូខេយើងទៅមើលមួយទៀត អញ្ចឹងទី2សរសេរចំនួនទស្សភាពខួបខ្ញុំគាត់ថាបងៗស្ឡប់រៀនហើយនៅឆ្នាទី8ទីអីទស្សភាពខួបណាជាចំនួនសហនទីដែលមានតម្រង A ឬ B បាទចំនួនសហនទីគឺមានតម្រង A ឬ B អញ្ចឹង4.57ដែលខួបនេះគឺយើងអាចសរសេរបានថា4 + 0.57 + 0គឺ0.57បូកឲ្យចឹងឡូមកប៉ុន្តែពេលយើងបូក0ឃើញ57 57 57 57រហូតអញ្ចឹងបានវាខួប57បាទ អញ្ចឹងគឺបានអុយ1ស្មើ0.57អានេះយើងទុកតើនោះថាវាជាចំនួននៃស្រូលបងយើងនឹងគិតចាប់ពីនេះតើតែប្រភេទវាដូចតែគ្នាទីណាអញ្ចឹងអុយ2គឺស្មើប៉ុណ្ណឹងអញ្ចឹងយូរអុយគឺស្មើ1លើ100បាទអញ្ចឹង SN របស់យើងគឺស្មើប៉ុណ្នេះយើងនឹងធ្វើលេខជាសរប្រុកអុយ1មកយើងស្មើប៉ុណ្នេះយើងយកអុយ1ណា44យើងមិនអាចគិតចាំបូកក្រោយបាទ អា63មកប៉ុណ្នេះអញ្ចឹង4 x 47វាស្មើជាមួយនឹង4ដោយសារតាមម្ដុំនេះគឺយើងគិតចាប់ពីប្រព័ន្ធនេះមកទីណាបាទអញ្ចឹងហើយបាទដល់កន្លែងនេះគឺស្មើ4បូកជាមួយនឹងប្រព័ន្ធនេះតាមរូបវាបែមកបានប្រព័ន្ធនេះបាទអញ្ចឹងខ្ញុំគិតថាអានេះគឺបំពួនណាយល់បានជាដើមតុនសម្រាប់អឺប្រព័ន្ធបូនរៀននៅមេរៀនបន្ទាប់ទៀតជាភាសាគឺស្មាបកម្រិតពោះបាទ អឺអ வை ដែលខ្ញុំចង់បានពីបងប្អូននោះគឺចង់ឲ្យបងប្អូនជួយស ُول ទៅក្នុង Facebook page របស់ខ្ញុំដែលមានឈ្មោះថាអានិខ្ញុំបានធំតិចមក Facebook page របស់ខ្ញុំដែលមានឈ្មោះថា E Man Learning នេះណា គឺ like page នេះហើយជួយ share មេវីដេអូដែលមាននៅក្នុង page នេះផងឬក៏បងប្អូនអាចចូលទៅក្នុង YouTube channel របស់ខ្ញុំដែលមានឈ្មោះដូចគ្នាគឺ E Maths Learning ហើយបងប្អូនអាចចែក subscribe បានប៉ុន្តែនៅក្នុង YouTube គឺបានតែប្រាគណធី mail ទេបើសូមសុំប្រហែលបានអញ្ចឹងហើយបានចង់ឲ្យបងប្អូនចូលទៅក្នុង YouTube Facebook page ហ្នឹងអញ្ចឹងអ្វីដែលខ្ញុំចង់បានបន្តទៀតគឺបងប្អូនអាចជួយនិយាយតតទៅតាមវិភាក តាមមាន channel គេនិយាយអឺបងរៀនគន្លឹះភាសាខ្មែរញួយស្រួលស្ដាប់អញ្ចឹងដែរបងប្អូនអាចនៅឡងបែរមានភ័ក្រជួយចូលមើលបានអឺហើយទោះមិនតិចញោមក៏មានអាប់ឡូតនៅវីដេអូទាក់ទងកីឡាទាក់ទងចម្រៀងអីដែរហើយសូមតាងបងប្អូនទាំងអស់គ្នាគាត់ជួយចែកដំណេកជួយ like ជួយអីវីដេអូរបស់ຫນឹងនៅក្នុង channel របស់ខ្ញុំ ជាអរគុណច្រើនបងប្អូនជួបគ្នានៅមេរៀន Sweet ណពុនណាបន្តែកម្រិតពូមកជាអរគុណច្រើន